បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះវិលត្រឡប់ជួបជាមួយនឹងខ្ញុំបាទសុផាតថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការធ្វើអក្សររត់នៅលើផ្ទាំងពាណិជ្ជកម្មនៅក្នុងវីដេអូរបស់បងប្អូនហើយជាដំបូងគឺយើងចូលទៅក្នុងកម្មវិធី Kinemaster ខ្ញុំបាទកាត់នៅតាមកម្មវិធី Kinemaster បាទនៅពេលដែលបងប្អូនចូលទៅក្នុងកម្មវិធី Kinemaster ហើយគឺបងប្អូនចុចកន្លែងសញ្ញាបូកបាទនៅពេលដែលបងប្អូនជ្រើសរើសកន្លែងសញ្ញាបូករួចរាល់យើងយកទំហំ size 16:9 ដើម្បីសម្រាប់ YouTube កាត់ជាវីដេអូទម្រង់ YouTube បន្តមកទៀតបងប្អូនយកពាក្យ medium នៅពេលដែលបងប្អូនយក medium បងប្អូនយក background ជ្រើសរើស background គឺយកវីដេអូណាមួយដែលបងប្អូនពេញចិត្តហើយចុចពាក្យថា OK បាទនៅពេលដែលចុច OK យក layer បន្ទាប់ពីយក layer មកយើងយក medium ហើយបងប្អូនត្រូវរើស background ផ្ទៃពណ៌មួយណាដែលបងប្អូនស្រឡាញ់ពេញចិត្តចំពោះខ្ញុំបាទយកពណ៌សដើម្បីធ្វើដាក់អក្សរទៅគឺវាមានទម្រង់ច្បាស់នៅក្នុងបន្តមកទៀតបងប្អូនចុចកន្លែងត្រី3ហើយកន្លែងដែលខ្ញុំគូសរង្វង់មូលនេះគឺបងប្អូនអាចដាក់លើក្រោមឬក៏ទៅខាងកន្លែងពាក់ព័ន្ធជាមួយនឹង background របស់បងប្អូនហើយនៅពេលដែលយើង select ហើយគឺបងប្អូនចូលទៅក្នុង layer បន្តមកទៀតបងប្អូនយកកន្លែងអក្សរ T ដើម្បីធ្វើការវាយ font អក្សរមានន័យថាអក្សរតម្រង់បែបណាមួយដែលបងប្អូនពេញចិត្តដូចខ្ញុំដាក់សូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទនៅពេលដែលបងប្អូនវាអក្សរនឹងរួចរាល់ហើយបងប្អូនselect ពាក្យថា OK បាទនៅពេលដែលយើង select ពាក្យថា OK រួចរាល់ហើយគឺវានឹងលោតមកផ្ទៃតម្រង់មួយទៀតដើម្បីឲ្យយើងធ្វើការអូសឲ្យស្មើជាមួយនឹងវីដេអូរបស់យើងមកបងប្អូនធ្វើការអូសឲ្យស្មើជាមួយនឹងវីដេអូរបស់បងប្អូនមកគឺយើងចុចនៅកន្លែង font អក្សរ T ហ្នឹងដើម្បីយើងទាញអក្សរយកមកដាក់នៅលើ background ផ្ទៃពណ៌សហ្នឹងហើយបន្តមកទៀតខ្ញុំធ្វើការដូរ font គឺខ្ញុំចុចកន្លែងអក្សរ A ហ្នឹងគឺខ្ញុំជ្រើសរើស font ខ្មែរខ្ញុំយកមូលមានន័យថាតម្រង់ជាអក្សរធំសម្រាប់ font អក្សរខ្មែរដូចជាក្នុងកុំព្យូទ័របន្ទាប់មកខ្ញុំគ្រីសបាទនៅពេលដែលខ្ញុំសរសេររួចរាល់ហើយគឺវានឹងចេញតម្រង់មកបែបនេះសម្រាប់ font អក្សរខ្មែរមូលបន្តមកទៀតខ្ញុំធ្វើការដាក់ពណ៌គឺបងប្អូនដាក់ពណ៌មួយណាក៏បានស្រេចតែបងប្អូនស្រឡាញ់នឹងចូលចិត្តហើយចំពោះកន្លែងពណ៌ហ្នឹងគឺវាមានច្រើនមាន effect មួយចំនួនដែលបងប្អូនធ្វើការដាក់ color ផ្សេងនេះជា outline shadow background អីជាដើមបើសិនជាបងប្អូនពេញចិត្តនៅ shadow ឬក៏ outline ឬក៏ glow អីបងប្អូនអាចដាក់បានតាមទម្រង់ដែលបងប្អូនចូលចិត្តបាទហើយចំពោះបងប្អូនដែលមិនទាន់បានចុច like និង subscribe នៅ channel ខ្ញុំបាទបងប្អូនអាចចុច like និង subscribe នៅ channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីនៅពេលដែលខ្ញុំបាទផុសនៅពេលក្រោយហើយបើសិនជាបងប្អូនមានចម្ងល់នៅក្នុងការកាត់វីដេអូឬក៏ការ download នៅកម្មវិធី Kinemaster ដែលបញ្ជាប់នៅ logo watermark សម្រាប់ Android បងប្អូនអាចទស្សនាវីដេអូរបស់ខ្ញុំបាទដែលមាន link description នៅខាងក្រោមបាទនៅពេលដែលខ្ញុំដាក់ពណ៌ឲ្យរួចរាល់ហើយគឺខ្ញុំធ្វើការចុចកន្លែងកូនសោនៅពេលដែលយើងចុចកន្លែងកូនសោបងប្អូនយកដៃទៅដាក់ឲ្យចំជាមួយនឹងអក្សរដែលយើងបានវាយហ្នឹងយើងអូសមកផ្ទៃខាងឆ្វេងយើងអូសវាឲ្យផុតមកផ្ទៃខាងឆ្វេងហ្នឹងតែម្ដងបាទនៅពេលដែលបងប្អូនអូសអក្សរនឹងឲ្យវាដល់ផ្ទៃខាងឆ្វេងគឺយើងអូសយ៉ាងណាកុំឲ្យវាផុតបើសិនជាយើងអូសវាឲ្យផុតគឺយើងពិបាកក្នុងការទាញយកអក្សរនឹងមកវិញបាទនៅពេលដែលយើងអូសមកសល់ប៉ុណ្ណឹងគឺបងប្អូនអូសអាផ្ទៃខាងក្រោមនឹងឲ្យមកខាងស្ដាំវិញបន្ទាប់មកយើងចុចសញ្ញាបូកបាទនៅពេលដែលបងប្អូនចុចសញ្ញាបូករួចរាល់ហើយគឺយើងចុចលើផ្ទៃអក្សរហ្នឹងអូសវាមកខាងស្ដាំវិញបាទនៅពេលដែលបងប្អូនអូសមកខាងស្ដាំគឺដូចគ្នាគឺអូសកុំឲ្យផុតបើសិនជាបងប្អូនអូសផុតវាអាចនឹងពិបាកក្នុងការចាប់យកហើយបន្តមកទៀតយើងអូសផ្ទៃខាងក្រោមនឹងមកដល់កន្លែងហ្នឹងហើយយើង play វាសាកមើលតើវារត់ដូចទៅក្នុងផ្ទាំងពាណិជ្ជកម្មដូចជាយើងដាក់នៅក្នុងវីដេអូឬក៏នៅពេលដែលក្នុងកុំព្យូទ័រឬក៏ទូរទស្សន៍គេបានដាក់អក្សររត់នៅផ្ទៃខាងក្រោមបាទនេះគឺវាបានរត់ហើយដូចទៅក្នុងវីដេអូក៏កុំព្យូទ័រនិងទូរទស្សន៍ជាដើមហើយជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា